សួស្តីអ្នកទាំងអស់គ្នាវិលមកវិញទៅលើមេរៀននៃចំណេះដឹងទូទៅយើងនឹងសិក្សាអំពីយុទ្ធសាស្ត្រទៅលើទីផ្សារមួយចំនួនហើយសម្រាប់មេរៀនថ្ងៃនេះយើងមកសិក្សាអំពីតកតងទៅនឹងផែនការនៃការអភិវឌ្ឍទៅលើអាជីវកម្មអញ្ចឹងដូចយើងបានបញ្ជាក់ហើយថានៅពេលដែលយើងមានអាជីវកម្មមិនថាខ្នាតតូចឬខ្នាតធំហើយខ្ញុំចង់បញ្ជាក់ថានេះគ្រាន់តែជាមេរៀនមួយដែលជាបទពិសោធន៍ហើយនឹងទៅលើការស្រាវជ្រាវហើយជួនកាលវាជាជំនួយទៅលើការគិតនៃមេរៀនសម្រាប់បងប្អូនដែលកំពុងតែសិក្សាទៅលើផ្នែកនេះបាទអញ្ចឹងនេះគឺជា business development plan ដែលយើងអាចនិយាយថាជាផែនការទៅលើការអភិវឌ្ឍទៅលើអាជីវកម្មបាទនៅក្នុងមាតិកានេះគឺយើងផ្ដោតទៅលើកត្តាមួយចំនួនដូចជាទី1ហេតុអ្វីបានត្រូវធ្វើទៅលើផែនការអភិវឌ្ឍអាជីវកម្មទី2ការស្រាវជ្រាវទៅលើដៃគូប្រកួតប្រជែងទី3ទៅលើការរៀបចំទៅលើវិធីសាស្ត្រនៃការផ្សព្វផ្សាយដែលយើងហៅថាជាការ promotion ទៅលើផលិតផលឬក៏សេវាកម្មចំណែកទី4ដែលយើងនិយាយពីការកំណត់ទៅលើភូមិសាស្ត្រទៅលើការលក់ហើយនិងទី5យើងនិយាយពីការអភិវឌ្ឍទៅលើផលិតផលដូចខ្ញុំបានជម្រាបថានេះវាផ្ដោតទៅលើផលិតផលដែលជាពិសេសដូចជាខ្ញុំធ្លាប់ធ្វើគម្រោងនេះទៅឲ្យខាងក្រុមហ៊ុនទឹកសុទ្ធមួយហើយយើងនឹងនិយាយពីទៅលើទី5គឺការអភិវឌ្ឍផលិតផលទី6យើងនឹងនិយាយពីការរៀបចំទៅលើការជ្រើសរើសទៅលើបុគ្គលិកចំណែកទី7យើងនិយាយពីការរៀបចំនយោបាយដឹកជញ្ជូនចំណែកទី8យើងនិយាយពីការផ្សព្វផ្សាយទៅលើ digital នៃពេលបច្ចុប្បន្នទី9យើងនិយាយពីការរៀបចំឧបករណ៍ទីផ្សារហើយទី10យើងនិយាយពីការចូលរួមទៅលើគេហៅថាឧបត្ថម្ភសម្ភារៈធម៌ដើម្បីឲ្យអាជីវកម្មឬក៏ផលិតផលយើងវាដើរចំណែកទី11យើងនិយាយពីការកំណត់ទៅលើទីតាំងអាជីវកម្មហើយនឹងកត្តាផ្សេងទៀតបាទអញ្ចឹងយើងមកខាត់ពេលដែលយើងនឹងសួរសំណួរខ្លួនឯងមួយដែលយើងត្រូវតែនិយាយថាហេតុអ្វីបានជាយើងត្រូវធ្វើផែនការអភិវឌ្ឍអាជីវកម្មមានន័យថានៅពេលដែលយើងបានបើកទៅលើអាជីវកម្មអស់រយៈពេលមិនថា2 3ខែ5ខែឬក៏1ឆ្នាំឬក៏លើសពីនេះយើងត្រូវតែមានផែនការមួយដើម្បីអភិវឌ្ឍទៅលើអាជីវកម្មយើងមិនអាចឈរទៅនៅមួយកន្លែងហើយយើងគួរតែដឹងដែរតែដើម្បីអភិវឌ្ឍទៅលើផែនការអាជីវកម្មបានតែយើងគួរតែស្វែងសិក្សាស្វែងយល់អំពីកត្តាមួយខ្លះនៅក្នុងចំណុចនេះយើងត្រូវតែដឹងអំពីចំណុចខ្លាំងចំណុចខ្សោយឱកាសហើយនឹងបញ្ហាដែលប៉ះពាល់ទៅលើអាជីវកម្មយើងដែលបងប្អូនបានសិក្សាហើយគឺយើងនិយាយអំពី SWOT ហ្នឹងវាសំដៅទៅលើ strength សំដៅទៅលើ weakness លើ opportunity ហើយនឹង threat ដែលយើងត្រូវតែគិតអំពីអ្វីគឺជាភាពខ្លាំងរបស់យើងអ្វីគឺជាកត្តាដែលធ្វើឲ្យខ្សោយហើយយើងមានឱកាសអីខ្លះដើម្បីវាលុកជាមួយនឹងដៃគូប្រកួតប្រជែងហើយនឹងឱកាសទីផ្សារហើយតែវាមានបញ្ហាប៉ះពាល់អ្វីខ្លះដល់កត្តាអាជីវកម្មរបស់ពួកយើងអ្វីដែលយើងត្រូវតែធ្វើនោះគឺយើងត្រូវតែពង្រឹងឬក៏ផ្លាស់ប្ដូរវាចេញយើងទៅផ្លាស់ប្ដូរអ្វីពង្រឹងអ្វីដែលយើងខ្សោយឬក៏ត្រូវតែបន្ថែមអ្វីដែលយើងខ្លាំងឬក៏អ្វីដែលយើងត្រូវផ្លាស់ប្ដូរនៅពេលដែលយើងមិនអាចវាយលុកទីផ្សារបានមិនអាចវាយលុកលើអតិថិជនដៃគូប្រកួតប្រជែងយើងបានយើងត្រូវតែខិតខំព្យាយាមដើម្បីពង្រឹងវាឡើងហើយផ្លាស់ប្ដូរទៅលើយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រផ្សេងៗទៀតបាទអញ្ចឹងអ្វីដែលយើងត្រូវពង្រឹងនោះឬក៏ផ្លាស់ប្ដូរនោះតែយើងគួរតែផ្លាស់ប្ដូរដូចម្ដេច how to improve ឬក៏ change ទី1គឺចំណុចខ្លាំងយើងត្រូវតែគិតអំពីធនធានឬក៏វត្ថុធាតុដើមដែលមានតម្លៃទាបជាងគូប្រកួតប្រជែងយើងដែលវានឹងជួយដល់ការចំណេញឬក៏ការប្រកួតប្រជែងខាងតម្លៃហើយតម្លៃប្រហែលគេឬខ្ពស់ជាងគេតែផលិតផលប្រហែលគេអាហ្នឹងហើយដែលយើងត្រូវតែគិតមានន័យថានៅពេលដែលយើងមកដល់នៅពេលយើងបង្កើតទៅលើផលិតផលឬក៏សេវាកម្មយើងតម្លៃប្រហែលគេទេនឹងខ្ពស់ជាងគេមានតម្លៃប្រហែលគេឬក៏ជាខ្ពស់ជាងគេប៉ុន្តែបើនិយាយពីគុណភាពគឺយើងប្រហែលគេហ្នឹងហើយដែលយើងត្រូវគិតហើយចំណែករសជាតិប្រហែលគេប្រហែលនឹងដៃគូប្រកួតប្រជែងអញ្ចឹងអានេះវាសំដៅទៅលើផលិតផលដែលយើងត្រូវគិតផងដែរចំណែកចំណុចទី2គឺចំណុចខ្សោយយើងនៅក្នុងចំណុចនេះយើងនិយាយថាវាមិនទាន់មានទីតាំងល្អពេលខ្លះទៅយើងបើ business ទីតាំងវានៅ
vậy là thị trường mình ai chưa thực chất được cô vì nơi chưa đầu bi mình tha mười tới bị ốm mình không thực chất món năng hơi tha chỉ không có là chỉ thực chất được cái đấy nhưng khoa khang từ lứa thân thiện nhưng sau hàng ca thì thưa thì xa được khoa khang từ lứa cản lộ cái ta mua tiết nước cứ nhưng khoa từ lứa bộ lực để đi chấm hạt rồi chấm đây làm lại với mình khắc phục trình kỳ lứa có phá hai kỳ phần trái là tập hóa nó sẽ bị cắm đi và phá được kỳ chấm đây cap đó chu từ lứa promotion để cái hơi thà chỉ cap subside đó thì chính tập đó trên thì chính nó cứ việc tự trình lấy cứ phụ trên phần dưới chúng cá và tập hóa cái ao phần này cái tinh phần này cái tham phần nọ phần này riêng vĩnh bia giờ đi bên kia đấy đừng lại đi kia đấy để ở mình tham thì chẳng như một coi kia gì một bạn đừng cao phải đọc từ lượt tiếp xa đây cũng trên một chuyện chúng ta tiếp bay dương gì bị ảo cả để chúng ta được kết opportunity phần gì nắng ta vừa biết ảo cả châu không tiếp xa và khu vực trên on ai cũng ri profit về tập hợp thông mấy đó chúng tôi họ được chuẩn bị các hai luôn không đồng bọn chỉ có được có tiền để chuẩn chuẩn để chúng ta được kết được khai tiền ta tập hợp thì họ hai lại cú đấy chẳng như ta được kết từ lệ ở cả để những bài đọc trôi được không tiếp xa hay như ta được sắp ta sang du lịch vì đầy cú của chế mình chỉ hay nên đồng bọn là khá là những của sắp ta sang du hàng cả lúc từ lệ được họ được có thể tâm kata thì bốn là dương gì vì kata để ai bảo bỏ chẳng kata ní có tầm khánh như từ từ kata tại đây cú của chế những tràn hay tầm nô thì chân và pra nằm bình chất ta ca plapado chúng nó dùng nấu chất này không chúng nó mà thì chân của nấu hay phần hai sẽ cái cô bị ảnh bảo bỏ đó chỉ cầm từ phòng này stand up thành công luôn nhiều bài của những từ cách dương thực ra sẽ dưới tạo đán hay của nông nghiệp đi ca với chọn rồi thoa phần dưới của những từ cách đá nó đi ca để tiền nâng ca điểm trong từ lượng số bài ta chú nữa mình cũng rất đôi chỉ ca thay là cái cá gì mình ca nhưng mình toàn niên úp số bài thì hai stong đá hơi cả tục tay mình dưới toàn mình lấy cái stong đá ở mình cả để tiền nên hay dương thực ra sẽ dùng biết ông vì người ta đã bảo bỏ tầm đó là chỉ cả đúng vậy nhiều phần này mà kata tipi để thông để dương ra được kịch chúng ta tipi để lương bị tất cả cứ dương gì bị cả sao chia lại cu procure purchase nên cho nó không ưu tố họ đi trong những gì bị trong con thực sự môi trường luôn để trong hoạt an thế tại nó khi ảnh mười từ lương bị thực sự để thông thống để dương cụ thể đang ở những JP protocol nên chẳng dương từ đây thực ra vì trongคนนักละđể bị thông thống được bây giờ dương trong ở khu vực trên như mười ok để dương từ mười đấy phần đấy mình hai dương mình ai dương chọn từ những côn mùi túi hai màu vay chỉ mùi chuyện thống dương cùng bạn này để ra cùng làng dưới hơi nên cái hơi thà chi cái chừng này bằng dưới vì nó mình cùng rất phần đấy dương mười phần đấy dương một hết được tập hợp được gì nên chẳng đi cứ chi product đại cầm hôn môi trường núi để dương trở thành kịch hay mình tọt máu dương để cứ bị đầm lầy ta nó không đầm lầy để cuộc kỳ lụa nắng kỳ đầm lầy phần màn để dương thành kịch tọt máu là ti tăng như cái ti cần lấy để cuộc kỳ chập đạn nắng được không ở Stockholm nắng được không còn lại là cuộc kỳ bỏ đồn nắng ta thì thôi mình để dương ta thể kịch nâng trâu tay ta thể tôm nâng lại Stockholm nó bay bay lục rồi bỏ protocol ở này và nó không bắt tập hoa bao kỳ nữa ta khi mình cả bảo chu nhỉ promotion ta mình cả bảo chu nhỉ khác đại diện ta để sửa từ họ nằm lưu chỉ cả ta mua để sủng khánh là mới di vô một sắc xá nó không bắt tập hoa bao chu là mấy vài lục chu của kỳ năng hết lưu chỉ cả sao chỉ yếu đại cú của bên trên gì còn còn một tên đi cứ chỉ cầm hôn sinh hết đại diện ai sắc xá và thay vùng ấy nó không mê đến thì là gì mua gì bị chúng nó bị bảy nó không chúng nó bị bảy này cứ chỉ cả được trong được cả promotion chẳng nơi bây là hàng lứa để những màn sắc sáng vì tập họ cầm con môi trường luôn đầm lái thì cái này là poke bạn đã lú hay nên promotion của gì poke hết gì chập ram vô một cái thá ta nó không được tập họ phần gì nên gì của tại đo từ lứa promotion ít là nhưng chắc u to tha nó không chừng luôn tập ho là gì đã lúa đấy miềnประมาณ cái mà này cứ gì luôn cái và gì bị mùi đau bụng muốn tại vì tập ho bằng dương miền chừng nọ huế anh ấy cứ gì chung một cái tập ho bằng dương đấy hay đầm lái tại vì cô tại đã nơi ประมาณ hay bây giờ lực bị 50 ล้านtại vì ở đầm lái bên này anh ấy hay tí cái lái để dương thực cách
vì miền cả lụt là Paul vì ai Paul là ai lụt tam Romstar Kunistan tư rụng chặt trong con cả kia thì về cái chốn sẽ là riêng thì chúng nó đi cùng mát còn lại cái lá thì dùng chốn đi cô resort nên là cái karaoke thì những thực kết âm bị bằng há đối với Paul là những thứ vậy hay chụp hình promotion thì được kết người anh hay những được free class ประมาณแก่ดีกว่าประมาณไอ้อย่างนั้นเอาจีสประดีกว่าหลุมบอลไอ้เสียอย่างนั้นยืนดูก็ได้มีแต่ตรงแต่นั่งประมูลชั้นผมยืนได้ยังไงก็มานี่ก็ยืนดูสามมวยได้แต่ยืนตัวแต่เจนนะให้มันต้องมาที่ยืนยีปีกากำน็อตแต่เรื่องโปรโมชั่นในการดูในครั้งการกำน็อตในโปรโมชั่นในการดูยืนมีภายในการผมยืนมีแต่จุดโกดังผมยืนอย่างเช่นในครั้งจุดในที่บุญนี่ยังยืนปีภายในการดูที่มวยคือยืนปีแต่จุดในขนมใดได้แค่ท่า assist customer แล้วขณะที่จุดในขนมใดนี่คือยืนแต่การบรรทอแต่เรื่องการแต่โน่ต้องตามด้านจีบประจำโอเคหรือซาโอเคคือเจียแต่จุดผมยืนจุดในจุดที่ปียืนหนึ่งมีภายในการล้วนในกลางน้ำบอลพูนิสถานหรือก็กลางกำซานในค่ายรีสอร์ทคือจีน้ำบอลในจีกรงจุดการมีขนมกรงของแดงที่ใบยืนแต่กระดมปีกันแหลบอดล้มคือจีกันไล่ดิโปใจใจทองทมยืนมีอาคารขนมกรงอะไรที่มีคนปิ้งหรือก็ในตามแคร์ตัวหองอันยังให้ยังไงbị buônคือกันไล่กีฬานี่ก็ดูดีได้จุดการวิมีขนมกรงวิมีตามแคร์จำนวนที่5คือจิตมพลสักเรียแต่ยิ่งเราแต่ធ្វើគេហៅថាចុះ MOU ឬក៏ទៅតំណងជាមួយគេហើយមានតួមកយើងពីទៅតាមសាលាពួកពេលខ្លះផលិតផលខ្លះអាចbịតកតងទៅនឹងសាលាដែរពួកក្មេងៗក៏ត្រូវការដូចជាដោះគូហើយហ្នឹងក៏មិនមានគាត់ទិញហូបដែរអាហ្នឹងគឺតកតងទៅនឹងសាលាវាមានសាលារដ្ឋមានសាលាឯកជនទាំងក្រុងទាំងខេត្តទាំងជាក្រុងអីហ្នឹងសិតតែជាគម្រោងមួយដែលយើងត្រូវមានផែនការในการលក់ចំណែកទី7យើងនឹងសិក្សាអំពីតកតងនឹងមន្ទីរពេទ្យព្រោះផលិតផលខ្លះវាអាចតកតងនឹងមន្ទីរពេទ្យដែលយើងត្រូវតែគិតនឹងដែរបាទដូចជាម្សៅដោះគោសម្រាប់កូនក្មេងអីហ្នឹងក៏វាជាផលិតផលមួយដែលយើងត្រូវតែគិតទឹកបរិសុទ្ធអីសុទ្ធតែតកតងផលិតផលហ្នឹងហើយយើងត្រូវតកតងមន្ទីរពេទ្យដើម្បីសហការជាមួយប្រកួតហ្នឹងហើយគឺតកតងនឹងការកំណត់ភូមិសាស្ត្រក្នុងការលក់នៅក្នុងចំណុចទី5ការអភិវឌ្ឍផលិតផលហើយដើម្បីបើយើងត្រូវអភិវឌ្ឍផលិតផលនៅពេលផលិតផលមួយឆ្នាំទៅមួយឆ្នាំយើងមិនអាចឲ្យវានៅតែដដែលទេបើយើងអត់អភិវឌ្ឍវាអត់តាក់ទាញវាអត់ទៅមុខចឹងណាអញ្ចឹងនេះគឺជាប្រភេទដែលខ្ញុំជាឧទាហរណ៍នៅក្នុងផលិតផលទឹកសុទ្ធមួយវាអាចមានប្រភេទទឹកអស់ហ្នឹងមាន600មីលីលីត្រ350មីលីលីត្រហើយនិង150មីលីលីត្រហើយតែបានយើងត្រូវធ្វើដើម្បីយើងបំពេញទៅលើដំណើរការតាមការចង់បានរបស់អតិថិជនអញ្ចឹងពេលខ្លះអតិថិជននេះក៏ត្រូវការប្រភេទប៉ុណ្ណេះអតិថិជននោះក៏ត្រូវការប្រភេទប៉ុណ្ណោះហើយអតិថិជននេះយើងក៏ត្រូវការប៉ុណ្ណោះទៅជួនកាលយើងត្រូវតែមានជំរើសរបស់អតិថិជនប៉ុន្តែជាប្រភេទផលិតផលតែមួយទេប៉ុន្តែយើងត្រូវមានជំរើសមួយឲ្យពួកគាត់ទៅព្រោះពេលខ្លះគាត់ប្រើប្រាស់ទៅតាមដំណើរការជួនកាលអាចប្រើប្រាស់ទៅកម្មវិធីនេះជួនកាលអាចទៅការទៅលើផ្នែកទីឡាញទៅជួនកាលអាចគាត់ដាក់តាមខ្លួនចឹងណាអានឹងលើកទីប្រភេទមួយដែលយើងត្រូវទៅកាត់ត្រូវការអភិវឌ្ឍផលិតផលរបស់យើងទី6គឺការរៀបចំទៅលើការជ្រើសរើសបុគ្គលិកនេះគឺជាកត្តាសំខាន់មួយហើយតែបើយើងត្រូវការជ្រើសរើសដើម្បីបំពេញតម្រូវការលក់តាមការកំណត់លក់ឲ្យទាន់តម្រូវការរបស់ក្រុមហ៊ុនហើយមានកម្លាំងគ្រប់គ្រងក្នុងការប្រតិបត្តិការដើម្បីបរិញ្ញាបត្រដៃគូប្រកួតប្រជែងក្នុងទីផ្សារហើយចូលសមរភូមិយុទ្ធគឺមិនចាញ់គូប្រកួតប្រជែងជាងហើយបន្តមកគឺការផលិតឲ្យទាន់តម្រូវការរបស់អតិថិជនកំមុំពេលខ្លះទៅយើងត្រូវតែគិតទៅលើបញ្ហានេះផងដែរទី7ដែលយើងត្រូវតែនិយាយគឺការរៀបចំមធ្យោបាយដឹកជញ្ជូនអញ្ចឹងពេលខ្លះក្រុមហ៊ុនឬក៏ស្ថាប័នដែលយើងកំពុងតែបង្កើតវាទូចអញ្ចឹងលទ្ធភាពហើយនឹងដំណាក់កាលដែលយើងត្រូវការចំណាយទិញលើមធ្យោបាយដឹកជញ្ជូនវានៅមានកម្រិតប៉ុន្តែបើសិនយើងចេញមកដំបូងបើយើងមានលទ្ធភាពអាចគឺយើងត្រូវតែមានមធ្យោបាយដឹកជញ្ជូនមួយដែលមានស្តង់ដារហើយវាធ្វើឲ្យអតិថិជនមើលទៅគឺមានការទុកចិត្តហ្នឹងចង់និយាយអញ្ចឹងប៉ុន្តែអានេះគ្រាន់តែជាឧទាហរណ៍ទេប៉ុន្តែបើសិនយើងធ្វើទៅតាមលទ្ធភាពទៅតាមដំណាក់កាលក៏យើងអាចធ្វើតាមនោះដែរប៉ុន្តែឲ្យមានស្តង់ដារទៅក៏វាអាចជួយក្នុងការទំនុកចិត្តរបស់យើងកាលណាយើងមានគ្រប់មធ្យោបាយបញ្ជូនយើងអាចវាយលុកទៅតាមតំបន់នៅក្នុងរាជធានីភ្នំពេញទៅតាមខណ្ឌឬក៏តាមខេត្តហើយធ្វើឲ្យការលក់របស់យើងហ្នឹងគឺវាកាន់តែបានច្រើនអតិថិជនក៏កាន់ការរីករាយអតិថិជនក៏កាន់តែគ្រប់ផងដែរបាទអានេះគឺជាចំណុចនៃការរៀបចំលើមធ្យោបាយបញ្ជូន
នៅក្នុងទី8កណ្ដកន្លែងនេះចង់បញ្ជាក់ទីថាទី7កាលណារៀបចំជួបបាយជូនយើងកុំភ្លេចទៅលើការតុបតែងវាមានស្តង់ដារយើងអាចបិទដូចជារថយន្តយើងអាចបិទទៅលើ logo ទៅលើផ្លាកយីហោរបស់យើងផលិតផលគឺការផ្ដល់ជូនអីអាហ្នឹងហើយដែលវាអាចមានគ្រប់សម្រាប់យើងហើយយើងអាចសិក្សាបន្ថែមទៅទី8នេះគឺជាចំណុចមួយនៃការធ្វើការផ្សព្វផ្សាយទៅលើ digital marketing បាទដែលគេហៅថា digital promotion នៅក្នុងនេះយើងបែងចែកជា3ប្រភេទទី1យើងធ្វើនៅក្នុង social media ទី2យើងធ្វើទៅលើ public event ហើយទី3យើងនិយាយពី public holiday អញ្ចឹងនៅក្នុង social media នេះគឺសំខាន់ដែលយើងត្រូវធ្វើយើងត្រូវមាន Facebook យើងត្រូវមាន Facebook group ហើយយើងត្រូវមាន website គេហទំព័រយើងមាន channel YouTube របស់យើងដែលយើងជួយទៅលើការបង្កើតវីដេអូយើងមាន Instagram Telegram group TV program យើងត្រូវតែមានវីដេអូ education ដែលយើងអាចប្រើប្រាស់ទៅលើវីដេអូណាអប់រំដើម្បីជំនួយទៅលើការលក់របស់យើងហើយយើងមាន short film ឬក៏ promotion វីដេអូដែលយើងត្រូវធ្វើមិនអាចខ្វះបានចំណែកនៅក្នុង public event នេះគឺសំខាន់មានថាយើងអាចចូលរួមនៅក្នុង charity បាទសប្បុរសធម៌ឬក៏ព្រឹត្តិការណ៍នៅក្នុងសង្គម environment ឬក៏សិល្បៈនិងកីឡាយើងអាចមានកម្មវិធី workshop ដែលវាជួយដល់យើងហើយយើងមានអីផ្សេងជាការចូលរួមនៅក្នុងហ្នឹងទៅយើងមានការតាំងវិព័រហើយយើងអាចចូលរួមនៅក្នុងសង្គមនិងវប្បធម៌ហើយនឹងការ share promotion ការលក់ផ្ទាល់នៅក្នុងកម្មវិធីនោះចំណែក public holiday នេះគឺយើងលក់ទៅតាមរដូវកាលនៃបុណ្យទានដែលយើងអាចប្រើនៅក្នុងឱកាសនៃការពិធីបុណ្យចូលឆ្នាំបុណ្យកាន់បិណ្ឌឬក៏ពីបុណ្យអុំទូកឬក៏អីផ្សេងៗហ្នឹងហើយគឺជាចំណុចមួយដែលយើងត្រូវគិតអំពីការលក់ទៅលើ3ប្រភេទនៅក្នុងការធ្វើ digital promotion នេះបាទចំណែកទី9យើងនិយាយពីការរៀបចំឧបករណ៍ទីផ្សារនៅក្នុងឧបករណ៍ទីផ្សារវាជាចំនួនក្នុងការលក់ផងដែរដែលយើងនិយាយពី catalog ទៅលើផលិតផលដែលគេហៅថាជា product catalog ទី2យើងនិយាយពី product poster ដែលយើងត្រូវតែមានហើយ banner យើងអាចចងទៅលើតំបន់មួយចំនួនជួនកាលក៏អាចជិះមកឃើញវាជួយផ្សព្វផ្សាយផងដែរហើយយើងមាន name card នេះពេលយើងទៅជួបជាមួយអតិថិជនជាមួយនឹងអ្នកលក់ដូរផ្សេងយើងត្រូវទៅហៅគាត់នៅពេលដែលគាត់មានថាគាត់មិនទាន់យកផលិតផលរបស់យើងពីយើងទៅតាក់ទងគាត់ពី sale តាក់ទងគាត់គឺយើងខូច name card ទៅហើយពេលដែលយើងបាយលុបទីផ្សារទៅលើប្រភេទវីដេអូផ្សេងពេលគាត់ឃើញគាត់នឹងតាក់ទងមកលើរបស់យើងហើយយើងមាន chat យើងអាចផ្ដល់ឲ្យពួកគាត់ឬក៏នៅតាមតំបន់អ្នកលក់ទីតូចតាចផ្សេងៗតាមដងផ្លូវអីក៏ជួយជាមួយគ្នាដែរយើងមានទៅលើ plastic bag អាចជាការឧបត្ថម្ភទៅលើ A1 ការ promotion ហើយយើងមាន brochure ដែលគេហៅថា clipping flyer ដែលគឺជាឧបករណ៍ផ្សេងៗដើម្បីជំនួយក្នុងការធ្វើទីផ្សាររបស់យើងចំណុចចុងក្រោយនេះទី10គឺជាការចូលរួមទៅលើឧបត្ថម្ភសប្បុរសធម៌ដែលយើងអាចសហការជាមួយនឹងស្ថាប័នរដ្ឋឬក៏ឯកជនហើយនឹងអង្គការក្រៅរដ្ឋបាលយើងអាចជួយដល់សាលារៀនមិនថារដ្ឋឯកជនហើយជននិក្រមន្ទីរពេទ្យទីវត្តអារាមឬក៏សកម្មភាពផ្សេងទៀតដែលវាជួយក្នុងការធ្វើផលិតផលរបស់យើងឲ្យវាដើរបាទអញ្ចឹងហើយចុងក្រោយនេះគឺយើងត្រូវតែកំណត់ទៅលើទីតាំងនៃអាជីវកម្មរបស់យើងមានថាការកំណត់ទីតាំងអាជីវកម្មរបស់យើងនេះក៏ជាកត្តាសំខាន់មួយដែរគឺវាយើងត្រូវតែជ្រើសរើសទៅលើទីតាំងឬក៏បរិស្ថានជុំវិញដែលវាទាក់ទាញហើយតម្លៃឈ្នួលសម្រាប់លទ្ធភាពដែលយើងអាចទៅរួចហើយកត្តាផ្លូវក៏ជាកត្តាមួយសំខាន់ផងដែរហើយនឹងចុងក្រោយនោះដែលយើងនិយាយពីគឺហិរញ្ញវត្ថុបាទហិរញ្ញវត្ថុនៃគម្រោងអាជីវកម្មគឺជាការចំណាយមួយដ៏ធំសម្រាប់ business បាទអញ្ចឹងនេះគឺជាមេរៀនមួយដែលខ្ញុំគិតថាវាជាជំនួយនៅក្នុងការសិក្សាស្វែងយល់អំពីអ្នកគ្នាបាទហើយសង្ឃឹមថាមេរៀននេះគឺជាជំនួយក្នុងការកំណត់ទៅលើការវិវត្តទៅលើអាជីវកម្មដែលថ្មីឬក៏ចាប់ផ្ដើមអីអាចសិក្សាវាអាចជាប្រយោជន៍បាទអរគុណចំពោះការតាមដានទៅលើមេរៀននេះបាទបើសិនជាត្រូវការ slide នេះអាចតទៅតាមវីដេអូឬក៏ទៅតាម link នៅក្នុង description នៃ channel របស់ខ្ញុំអរគុណចំណាំអ្នកនរគ្នា